ឆ្ងាញ់ខ្ញុំឆានរបស់ពណ៌នេះខ្ញុំឆ្ងាញ់ហ្នឹងសាច់ឯណោះសាច់ជ្រូកមែនហើយរសជាតិមិនដែរជួយឲ្យជីវ៉ាល់ទៀតមែនមើលไม่อย่าให้ย่ำไปสอนเชิญ